Hello, everyone. នេះគឺជាលើកទី1ហើយដែលខ្ញុំចង់និយាយខ្លះៗនៅក្នុងប្រព័ន្ធ Facebook ដែលមិនធ្លាប់មានប៉ុន្តែកាលៈទេសៈនេះគឺខ្ញុំត្រូវតែនិយាយពន្យល់ណែនាំឲ្យពលរដ្ឋខ្មែរមន្ត្រីរាជការតាមទួតពលិទាំងអស់ឲ្យយល់អំពីប្រព័ន្ធនយោបាយនៃប្រទេសកម្ពុជាសប្តាហ៍ថ្ងៃពីដំណាក់កាលមួយទៅដំណាក់កាលមួយពីរបបមួយទៅរបបមួយគឺតែងតែមានការប្រែប្រួលជានិច្ចប៉ុន្តែគ្រាន់តែការដឹកនាំវាខុសគ្នាតែប៉ុណ្ណោះជំនាន់សម្ដេចនរោត្តមសីហនុមានការរីកចម្រើនខ្លាំងជាងប្រទេសនានានៅតំបន់អាស៊ីប៉ុន្តែធម្មតាមនុស្សតែងតែមានការខុសឆ្គងមិន perfect ទាំងអស់នោះទេនយោបាយខុសមួយជាមានគឺខុសមួយជីវិតប៉ុន្តែចំនួនសម្ដេចនរោត្តមសីហនុគ្រូបង្រៀនមានប្រាក់ខែខ្ពស់មន្ត្រីរាជការគ្រប់ជាន់ថ្នាក់រស់នៅដោយសក្តិដំរមនីយជាទីបំផុតប្រទេសជិតខាងគេគោរពកោតខ្លាចសំបីតែប្រទេសសិង្ហបុរីក៏សំរៀនសូត្រពីយើងដែរនៅក្នុងរបបលន់នល់ដោយសារបញ្ហាសង្គ្រាមកើតវឹកវរខ្មែរសម្រាប់ខ្មែរប៉ុន្តែនៅក្នុងចំណោមនោះមេដឹកនាំការពារបរណភាពដែនដីសុខចិត្តពលីជីវិតហើយប្រៃឈើធម្មជាតិរ៉ែទាំងអស់នៅគង់វង្សចំនួនខ្មែរក្រហមការដឹកនាំរបបខ្មែរក្រហមគឺជារបបគុកឃើមួយសម្រាប់អស់មន្ត្រីកងទ័ពទាហានរាជការរួមទាំងសាច់ញាតិបងប្អូនកូនចៅកូនសម្រាប់ឪពុកសម្រាប់កូនរបបខ្មែរប៉ុលពតគឺត្រូវចប់ក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងប៉ុន្តែរបបនេះនៅមិនបានអស់ពីអារម្មណ៍របស់បងប្អូនខ្មែរសប្តាហ៍ថ្ងៃទេគឺលងមកដល់សប្តាហ៍ថ្ងៃនេះគឺរបបគណបកប្រជាជនកម្ពុជាដែលមេដឹកនាំកើតចេញមកពីមេតបខ្មែរក្រហមដៃពោពេញប្រឡាក់ដោយឈាមដូចជាប្រព័ន្ធនៃការដឹកនាំរបស់ខ្មែរក្រហមទី2 CPP នេះហើយដែលបង្ហើយនឹងកំទេចនៅរាល់សមិទ្ធផលទាំង3របបគឺរបបព្រះនរោត្តមសីហនុរបបលន់នល់ហើយនឹងរបបប៉ុលពតគឺរបបស៊ីស៊ីបង្ហើយតតែកំទេចរាល់ថ្ងៃនេះប្រទេសកម្ពុជានៅសល់តែសម្បកផ្ទះទេបាននៅសម្បកប្រទេសទេអ្វីៗកំទេចអស់យួនចូលពេញស្រុកចិនមកយកសេដ្ឋកិច្ចខ្មែរស្ទើរតែទាំងអស់ដូច្នេះការបោះឆ្នោតណាមួយបន្ទាប់ពីគណបកប្រជាជនកម្ពុជាដឹងខ្លួនថាមិនអាចឈ្នះគណបកសង្គ្រោះជាតិនៅឆ្នាំ1918នេះមកអស់សំទោស2018នេះពួកនេះក៏បង្កើតកលល្បិច
យុទ្ធសាស្ត្រខ្មៅងឹតឲ្យពួកអមយថោងចោតប្រកាន់ហើយខ្លួនឯងជាអ្នកកំចាត់រួមខុបខិតគ្នាដើម្បីសម្លាប់អ្នកលទ្ធិប្រជាធិបតេយ្យចោល UN បានថាអន្តរបានចំណាយប្រាក់$2,000,000ដើម្បីស្ដារនៅលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាឲ្យដំណើរការឡើងវិញប៉ុន្តែរបប CC របប CPP បានកំទេចចោលទាំងស្រុងហើយគឺគ្មានទៀតទេបានន័យថាសម្លាប់លទ្ធិប្រជាធិបតេយ្យរួមទាំងពួកចលនាអ្នកគាំទ្រគណបកប្រជាជននៅក្រៅប្រទេសមួយទាំងមូលដែលកំពុងតែរស់នៅលើទឹកដីប្រជាធិបតេយ្យគេឲ្យមកនៅរស់នៅប្រទេសគេហើយតែម្នាក់ៗមិនយល់ឬក៏ធ្វើជាមិនដឹងនៅតែចូលរួមគប់ខិតជាមួយពួកមនុស្សអាក្រក់សម្លាប់ពូជសាសន៍ខ្មែរគ្នាឯងដើម្បីឲ្យពួក CPP បន្តអំណាចធ្វើទុកបុកម្នេញខ្មែរតទៅទៀតដូច្នេះថ្ងៃទី29កក្កដា2018យើងខ្ញុំទាំងអស់គ្នាសូមអំពាវនាវឲ្យបងប្អូនអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យទាំងអស់ទាំងកងទ័ពមន្ត្រីរាជការពលរដ្ឋកម្មករគំនុំគ្នាទៅបោះឆ្នោតដើម្បីឲ្យមានការផ្លាស់ប្ដូររបបផ្ដាច់ការពួកឧទាមខ្មែរក្រហមចេញសម្ពាធអន្តរជាតិកំពុងតែវាយលុកគ្រប់ទីកន្លែងប៉ុន្តែសម្ពាធអន្តរជាតិមួយក៏មិនអាចជួយយើងបានតែលុះណាតែយើងជួយខ្លួនយើងផងដែរដូច្នេះយើងសូមអំពាវនាវដល់បងប្អូនខ្មែរម្ដងហើយម្ដងទៀតនាំគ្នាក្រោកតស៊ូតើយើងសុខចិត្តបាត់បង់ទឹកដីខ្មែរឬក៏ចង់ឲ្យពួករបបផ្ដាច់ការនៅបន្តអំណាចតទៅទៀតអ្វីគឺនៅលើកណ្ដាប់ដីរបស់បងប្អូនហើយអ្វីគឺក្នុងចិត្តរបស់បងប្អូនហើយដូច្នេះបើបងប្អូនមិនព្រមក្រោកឡើងសាមគ្គីជាធ្លុងមួយជួយខ្លួនឯងទេវាសនាបងប្អូននឹងទទួលទៀត5អាណត្តិ5ឆ្នាំទៀតអ្វីគឺចប់យួនពេញស្រុកចិនយរ៉ែខ្ទេចបំណុលកណ្ដកើនសិមិទ្ធផលសម្ដេចដេជោពេលនេះគឺអស់អំណួតហើយចប់ត្រឹមនឹងហើយដូច្នេះបងប្អូនត្រូវតែរក្សាមរៀមដែលស្អាតដេកផ្ទះឈ្នះឯងកុំខ្លាចការគំរាមកំហែងអសោះនៅក្នុងរបបប៉ុលពតទោះជាដឹងស្លាប់ក៏ដោយក៏នៅតែលួចបរិភោគដែរនៅសម័យនេះបើពួកនេះហ៊ានធ្វើអំពើឃោរឃៅក្រន់តែមិនទៅបោះឆ្នោតធ្វើទុកបុកម្នេញអន្តរជាតិគេចាំតែអូកកពួកនេះទៅទេដូច្នេះខ្ញុំអស់យោបល់ប៉ុណ្្នេះហើយសូមឲ្យបងប្អូនក្រោកឡើងតស៊ូទាំងអស់គ្នាដើម្បីមានការផ្លាស់ប្ដូរសូមអរគុណ។